អស់សុវត្ថិភាពត្រឹមអាមេរិកហើយក្រុមចៅបរទេសចូលលួចបច្ច័យប្រសង់ខ្មែរនៅវត្តរតនរង្សីអស់រលីងគ្មានសល់ទេខណៈប្រសង់កំពុងតែពិតជារឿងដ៏ភ័យផ្អើលនិងស្ទើរតែមិនគួរឲ្យជឿដែលចៅបរទេសមួយក្រុមបានចូលលួចបច្ច័យប្រសង់ខ្មែរអស់ពីក្នុងកុដិរលីងស្ថិតនៅវត្តរតនរង្សីរដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកកាលពីវេលាម៉ោង 7:10 ព្រឹកថ្ងៃទី17ខែមិថុនាឆ្នាំ2023នេះបើយោងតាមគណនី Facebook ប្រសង់វត្តរតនរង្សីនៅថ្ងៃទី18ខែមិថុនាឆ្នាំ2023បានបង្ហាញអំពីសមត្ថភាពក្រុមចៅលួចស្ថិតក្នុងសម្លៀកបំពាក់ខ្មៅឬហៅថាចៅលំដាប់ VIP មានគ្នាប្រមាណ4នាក់បានជញ្ជូនហឹបលុយដាក់ទៅក្នុងឡានចំនួន3ហឹបបើកឡានចាក់ចេញទៅដោយសវត្ថភាពស្របពេលមានមនុស្ស2នាក់បាននាំគ្នារត់ដេញតាមតែតាមមិនទាន់ដោយបានត្រឹមជូនដំណើរចៅប៉ុណ្ណោះព្រះសង្ឃខាងលើក៏បានប្រាប់ឲ្យដឹងថាខណៈហេតុការនេះកើតឡើងព្រះអង្គពំបាននៅកុដិទេដោយជាប់រវល់នៅសាលាបុណ្យទោះជាយ៉ាងណាព្រះសង្ឃពំបានបញ្ចេញឲ្យដឹងពីទំហំបច្ច័យដែលបានបាត់បង់នោះទេតែរឿងថាអាចមានចំនួនច្រើន10,000ដុល្លារតាក់ទងករណីក្រុមចៅចូលលួចលុយយ៉ាងស្រួលស្រួលនេះផងដែរគេក៏ជឿថាពួកចៅច្បាស់ជាដឹងថាអ្វីៗនៅកន្លែងណាហើយរឿងនេះអាចអ្នកដែលធ្លាប់នៅក្នុងវត្តពីមុនគឺជាផ្នែកនៃកិច្ចការនេះនឹងរៀបចំផែនការយ៉ាងល្អអាចនិយាយថាមកពីមានខ្មោចក្នុងឲ្យដៃទើបខ្មោចក្រៅចូលបានជាពិសេសពួកគេបានធ្វើសកម្មភាពគឺនៅពេលដឹងថានៅក្នុងវត្តមានរវល់កម្មវិធីបុណ្យជម្រាបសួរសាលារៀនក្រិនវិយោសូមស្វាគមន៍សូមជូនដំណឹងដល់មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយោសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀននៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមាតាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាន់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីតាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួលចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមលេខទូរស័ព្ទ07438439និង07483839សូមអរគុណសាលាក្រេនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក